សូមគោរពស្វាគមន៍មកពុកម៉ែបងប្អូនគ្នាបាទចូលមកកាន់ Channel បាទ Page Dylan មួយថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយទៀតដែរបាទសម្រាប់អ្នកមានក្បាលពោះធំបាទចង់សម្រកទម្ងន់តាមបែបធម្មជាតិបាទគឺងាយស្រួលមែនទែនបាទអញ្ចឹងសម្រាប់រូបមន្តរបស់វាបាទគឺអត់មានច្រើនទេពុកម៉ែបងប្អូនគ្នាបាទអញ្ចឹងទី1គឺយើងត្រូវមានក្របជីបាទហើយទី2គឺបាទក្រូចឆ្មា2ផ្លែឬក៏1ផ្លែក៏បានដែរបាទហើយនឹងទឹកខ្មុំបាទពុកម៉ែបងប្អូនគ្នាអញ្ចឹងសម្រាប់រូបមន្តរបស់វាបាទគឺមានតែ3មុខទីទេបាទពុកម៉ែបងប្អូនគ្នាបាទអញ្ចឹងបាទយើងទៅមើលពីរបៀបបាទធ្វើរូបមន្តនេះទាំងអស់គ្នាបាទអញ្ចឹងឥឡូវគឺយើងបាទដួសក្របជីដាក់មកបាទសម្រាប់ក្របជីគឺយើងដាក់បល្មមប៉ុណ្ណាមកបាទឥឡូវខ្ញុំដាក់តែកន្លះកែទេពុកម៉ែបងប្អូនគ្នាបាទអញ្ចឹងឥឡូវបាទគឺយើងចិត្តក្រូចឆ្មាដាក់មួយចំណិតមកបាទអញ្ចឹងឥឡូវខ្ញុំចិត្តក្រូចឆ្មាដាក់បាទជាបាច់ក្រូចឆ្មាចូលទៅសម្រាប់ក្រូចឆ្មាបើយើងចូលចិត្តជូរបើយើងដាក់រៀងច្រើនបើមិនចូលចិត្តជូរទេបាទគឺយើងដាក់បន្តិចល្មមបានហើយបាទយើងដាក់មួយចំណិតឬក៏កន្លះអីបានហើយបាទអញ្ចឹងបន្ទាប់ពីយើងដាក់ក្រូចឆ្មារួចហើយយើងកូរវាបន្តិចសិនមកពុកម៉ែបងប្អូនគ្នាបាទអញ្ចឹងបន្ទាប់ពីយើងកូរវារួចហើយបាទយើងដាក់ទឹកខ្មុំចូលទៅបាទទឹកខ្មុំគឺយើងកុំដាក់ច្រើនពេកយើងដាក់មកល្មមទេបាទបាទអញ្ចឹងរួចរាល់បាទយើងកូរទៅបាទអញ្ចឹងរួចរាល់ជាការស្រេចសម្រាប់រូបមន្តបាទសម្រកទម្ងន់តាមបែបធម្មជាតិរបស់យើងបាទហើយយើងពិសាវាទៅបាទវាអត់មានប៉ះពាល់ដល់បាទសុខភាពរបស់ពុកម៉ែបងប្អូនទេបាទហើយយើងបាទពិសាមុនបាយបាទហើយយើងត្រូវតមអាហារតិចពុកម៉ែបងប្អូនទេបាទយើងបាទកុំញ៉ាំអាហារណាដែលមានជាតិខ្លាញ់ច្រើនឬក៏បាទបើអីហ្នឹងបាទយើងកុំពិសាច្រើនពេកបាទបើយើងពិសាច្រើនបាទបើយើងពិសារូបមន្តសម្រាប់ទម្ងន់នេះបាទក៏គ្មានប្រយោជន៍ទេអីដែរបាទម៉ែបងប្អូនគ្នាអញ្ចឹងសម្រាប់រូបមន្តរបស់ខ្ញុំមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនគ្នាបាទកុំភ្លេចចុចជាវនៅ Channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្តទៅទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា